ជម្រាបសួរបងប្អូនថ្ងៃនេះរឿងផ្លែបន្តិចខ្ញុំជូនពុកម៉ែបងប្អូនមកមើលស្ពានផ្សារប្រហុកនៅក្នុងខេត្តបាត់ដំបងរបស់ខ្ញុំហ្នឹងណាហើយលើផ្សារប្រហុកអញ្ចឹងបងប្អូនដឹងហើយមកទៅប្រហុកច្រើនណាមីនេះអញ្ចឹងស្ពាននេះគឺកន្លែងចំណតរបស់កណូតដែលគាត់មកពីខាងអ្នកតលេណាដែលគាត់មកពីខាងប្រៃចាស់មកពីខាងកោះជីវាំងអីហ្នឹងហើយនឹងតំបន់ផ្សេងផ្សេងទៀតបែកខាងទឹកហ្នឹងគឺគាត់ឡើងមកដើម្បីទិញម្ហូបអាហារចំណីចំណុកបន្លែបង្ការអីផ្សេងផ្សេងអញ្ចឹងណាចាហើយនឹងភេសជ្ជៈអីផ្សេងផ្សេងអញ្ចឹងទៅជឹគឺគាត់ចតស្មាច់របស់គាត់នៅទីហ្នឹងចាហើយគាត់មកទិញអីវ៉ាន់ទៅហើយនេះគឺជាសកម្មភាពបងបងគាត់រែកប្រហុកណាអញ្ចឹងមកកច្រែងច្រែងធំហ្នឹងគឺប្រហុកបងប្អូនហើយនោះស្មាច់ឃើញស្មាច់ឡើងលិបឡើងពេកទឹកឯងមានវាធ្ងន់ណាវាចង់ចូលទឹកហ្នឹងណាគឺគាត់ដាក់ប្រហុកហើយប្រហុកគាត់ធ្វើហ្នឹងគឺយកមកលក់នៅលើនេះឯងប៉ុន្តែយើងក៏មានបែនផ្សារប្រហុកខាងលើហ្នឹងសម្រាប់ធ្វើប្រហុកធ្វើអីដែរតែនេះខ្ញុំមិនដឹងថាគាត់យកមកពីណាពីណីដែរណាគឺគាត់ធ្វើហើយគាត់ដាក់លើស្មាច់គាត់ហើយឥឡូវគឺគាត់សែងណាចាំមើលឡាបងប្អូនសែងមតនៈហើយបានមានបងប្រុស2នាក់នេះគាត់ចូលទៅសែងបន្តទៀតធ្ងន់ណាបងប្អូនហើយមានស្រាលទេចាគឺលើកយកឡើងទៅលើដោយសារតដីវាជំរាលអញ្ចឹងត្រូវការជំនួយបន្ថែមអញ្ចឹងណាបានលើករួចចាអញ្ចឹងគាត់យកមកចែកចាយលក់បន្តទៀតទៅទៅណាទៅណីអញ្ចឹងណាហើយមើលទៅប្រហុកនេះដូចជាប្រហុកត្រីកភ្លាខ្ញុំបានចោះទៅចិត្តមើលច្បាស់ដែរអញ្ចឹងនេះពីរស្មាច់បបបចាហើយនេះពូកំពុងតាបងសំណាញ់ណាចាគាត់បងបានត្រីសត្រីអីទៅអញ្ចឹងយើងអាចទិញពីគាត់បានម្ដុំហ្នឹងត្រីស្រស់ល្អអាហើយរាល់ដងត្រីដែលខ្ញុំទិញហ្នឹងគឺខ្ញុំទិញពីផ្សារពីកញ្ចែងខ្លះទៅផ្សារនេះខ្លះផ្សារនោះខ្លះដោយសារតើនៅបែកខាងខ្ញុំនេះគឺនៅជាប់ស្ទឹងអញ្ចឹងផ្សារដែលគាត់យោវាយបានមិនលក់ជាពិសេសត្រីហ្នឹងគឺត្រីស្ទឹងយើងនឹងឯងដែលខ្ញុំយកមកធ្វើប៉ុន្តែជាស្តែងសម្រាប់អូត្រីវាសបោតត្រីសត្រីអីដែរហ្នឹងណាត្រីធម្មជាតិយើងក៏វាមិនសូវសបោអីដែរធំធំអីសត្វត្រីចាំត្រីអីទេចានេះបងប្អូនមើលលើកអូយធូនណាតើតអ្នកកំឡាំងណាលើកាមកបឹបមកចាឡើយពូក៏ទៅមួយទៀតដែរទៅជួយគេចាប់ដើមដូរគ្នាអញ្ចឹងណាចាតាមពិតខ្ញុំជូនបងគាត់ឡើងស្មាច់ណាគាត់ត្រឡប់ទៅវិញណាគាត់មកទិញអីវ៉ាន់តែចៃដនអីមកប៉ះចំពេលគេលើកប្រហុកអញ្ចឹងខ្ញុំមករត់ដល់អត់ឃើញគេលើកទេចាចឹងគេដូរដៃគ្នាចុះឡើងដើម្បីលើកប្រហុកនឹងបងចឹងទេលើករួចទេហើយបងប្រុសខាងនេះវិញគឺគាត់យូរដែរត្រីនឹងឡើងយូរដែរនេះដោះតន់អស់ទៀតចាចឹងមកទិញនេះគឺបានត្រីស្រស់ល្អបងប្អូនតំណងអត់បងប្អូនបើសិនជាចង់មកលេងផ្សារប្រហុកហ่ะបាននៅខាងលើនេះមែននេះគាត់ដាស់ស្ពានផ្សារប្រហុកឯងបែនផ្សារប្រហុកគឺគេធ្វើប្រហុកច្រើនមែនតើចា
ចឹងវីដេអូខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងទេអរគុណពុកម៉ែបងប្អូនសម្រាប់ការទស្សនាសូមជម្រាបលាបាយបាយ